ួនខ្ញុំសូមជូនពរក្មួយដែរអាក្មួយបានសេចក្តីសុខឯងហើយឲ្យដូនតាបងមកក្មួយហើយទទួលភិក្ខានេះដើម្បីឲ្យពរជ័យដល់ក្មួយមកឲ្យទានខ្ញុំនេះហើយបានសេចក្តីសុខឯងហើយក្មួយទៅថ្នាក់ចង់បានអីបានដូចសេចក្តីព្រះណាក្មួយណាបាក់ជួបទៅសុខអ្នកណាគុណច្រើនណាអូនខែសាសុខភាពខ្លួនឯងផងណាអូនគុណឯងចា